ហេតុអ្វីបានជាព្រះធ្វើដូច្នេះនៅពេលបង្កើតជីវិតនៅពេលព្រះបង្កើតត្រីព្រះបានមានបន្ទូលទៅកាន់ទឹកក្នុងព្រះគម្ពីរលូកាបាត់ជំពូក1ខ20បានចែងថាចូលឲ្យមានមច្ឆាជាតិរវើកនៅក្នុងទឹកជាបរិបូរណ៍ទឹកគឺជាបរិស្ថានដែលផ្ដល់ជីវិតដល់ត្រី នៅពេលដែលព្រះបង្កើតដើមឈើព្រះបានមានបន្ទូលទៅកាន់ផែនដីនៅក្នុងព្រះគម្ពីរលោកុបាទជំពូក1ខ11បានចែងថាចូលឲ្យដីដុះធនជាតិឡើង គឺជាពួកស្មៅដែលមានគ្រាប់និងរុក្ខជាតិនៅតាមពូជដែលមានគ្រាប់ក្នុងផ្លែនោះនៅផែនដីផែនដីផ្ដល់អាហាររូបធម៌ស្ថិរភាពនិងជីវិតដល់ដើមឈើបើគ្មានឫសជាប់ក្នុងដីទេដើមឈើមិនអាចរស់រានមានជីវិតបានឡើយនៅពេលព្រះបង្កើតមនុស្សព្រះបានមានបន្ទូលទៅកាន់អង្គទ្រង់ផ្ទាល់លោកុបាទជំពូក1ខ26ព្រះបានចែងថាចូលយើងបង្កើតមនុស្សឲ្យដូចជារូបយើងឲ្យមានភាពដូចយើងព្រះមិនបានបែរទៅរកផែនដីឬទឹកដើម្បីបង្កើតមនុស្សទេប៉ុន្តែព្រះបានតតមើលអំណាចចេស្តាដ៏ទេវភាពអស្ចារ្យលើសពីវិស័យធម្មជាតិរបស់ព្រះអង្គនេះហើយធ្វើឲ្យមនុស្សមានលក្ខណៈពិសេសខុសពីសត្វដទៃនិងរុក្ខជាតិទាំងអស់មនុស្សមិនត្រឹមតែត្រូវបានបង្កើតពីធូលីដីប៉ុណ្ណោះទេលោកុបាទជំពូក2ខ7ប៉ុន្តែថែមទាំងបានទទួលជីវិតតាមរយៈទ្រង់ផ្លុំខ្យល់ដង្ហើមជីវិតរបស់ទ្រង់ផ្ទាល់បញ្ចូលទៅក្នុងរន្ធច្រមុះនោះក៏ត្រឡប់មានព្រលឹងរស់ឡើងហើយមនុស្សបានក្លាយជាជីវិតការតភ្ជាប់ទេវភាពនេះជាមួយព្រះគឺជាប្រភពជីវិតរបស់យើងដូចជាត្រីមិនអាចរស់នៅក្រៅទឹកបាននិងដើមឈើមិនអាចរស់ដោយគ្មានដីបានដូចគ្នាមនុស្សក៏មិនអាចរស់រានមានជីវិតបានដែរបើអត់មានព្រះក្នុងព្រះគម្ពីរកិច្ចការជំពូក17ខ28បានចែងថាត្បិតគឺដោយសារទ្រង់ហើយដែលយើងរាល់គ្នាបានរស់កម្រើកហើយមាននៅផងមនុស្សយើងជាពូជព្រះដែរខនេះបញ្ជាក់ថាអ្វីទាំងអស់អំពីយើងនិងអ្វីអ្វីទាំងអស់ដែលយើងមាន គឺបង្កើតចេញមកពីព្រះអង្គទ្រង់ផ្ទាល់បើគ្មានព្រះជីវិតស្លាប់ខាងឯវិញ្ញាណមិនអាចរីកចម្រើនក្នុងជីវិតអស់កលជានិច្ចបានឡើយព្រះគម្ពីរយូហានជំពូក15ខ5ក៏បញ្ជាក់បន្ថែមទៀតថាខ្ញុំជាគល់អ្នករាល់គ្នាជាខ្នែងអ្នកណាដែលនៅជាប់នឹងខ្ញុំហើយខ្ញុំជាប់នឹងអ្នកនោះនោះទៅនឹងបង្កើតផលជាច្រើនឡើងត្បិតបើដាច់ពីខ្ញុំចេញនោះអ្នករាល់គ្នាពុំអាចនឹងធ្វើអ្វីបានទេដូចជាមែកដែលត្រូវកាត់ចេញពីដើមនិងក្រៀមស្ងួតហើយងាប់មនុស្សក៏ដូចគ្នាដែរបើយើងបែកខ្លួនចេញពីព្រះ។